ខ្ញុំថាឥឡូវកុំអើគិតរឿងផ្លូវល្បឿនលឿនអាតែផ្លើងល្បឿនលឿនថ្លៃហ่ะទុកថ្ងៃក្រោយធ្វើម៉េចឲ្យប្រសើរឡើងនៅអាផ្លូវដែកដែលយើងមានស្រាប់នេះបាទដើម្បីធានានឹងការដឹកជញ្ជូនទាំងមនុស្សទាំងទំនិញឥឡូវយើងមាន2កង់មួយកង់ខាងជើងពីប៉ោយប៉ែតមកភ្នំពេញហើយមួយកង់ខាងត្បូងពីភ្នំពេញមកខេត្តព្រះសីហនុទិសនិរតីអាកង់ខាងត្បូងនេះយើងរត់បាន80គីឡូមួយម៉ោងសម្រាប់អ្នកដំណើរប៉ុន្តែមុនឃើញដូចនៅអលាក់ឡើយឃើញហើយសង្ឃឹមថាទូមកថ្មីនេះអ្នកអញ្ញាគិតមែនគាត់ថាមកថ្មីនេះជិះទៅស្រួលដូចជិះកប៉ាល់ហើយហើយដឹកទំនិញបាន50គីឡូមួយម៉ោងប៉ុន្តែនៅអាខាងជើងយើងមានអត់តន់ទេល្បឿននៅតិចអញ្ចឹងវាពេលវេលាវាធ្វើឲ្យការដឹកជូនក៏លំបាកជើងយើងក្រសួងសាធារណការបានរៀបចំផែនការហើយយើងកំពុងធ្វើការដើម្បីធ្វើអាកំណត់នឹងយើងដូចមានអាត្រាខ្លីដែកហើយនៅពេលរៀបចំដោះបាទដើម្បីយើងទំនើបវាឲ្យថ្មីរត់បាន80គីឡូដូចអាខាត្បូងដែរបច្ចុប្បន្នទៅតាមទឹកសិនបាទឥឡូវការដឹកជូនតាមផ្លូវអាតេះភ្លើងរបស់យើងតិចមកកុងតឺន័រនេះបើគិតជាចំនួនបានតែ 6-7% តែប្រព័ន្ធនោះនៃទំនិញដែលដឹកនៅពងផែយើងដែលដឹកតាមអាទេភ្លើងចូលនេះបាទប្រមាណលានតោននឹងដឹកតែ 6-7% ចុះតាមអាទេភ្លើងមានសក្តានុពលធំដែលអាចដឹកទំនិញជាពិសេសទំនិញតែម្ដងបាទតាមនេះឲ្យកាន់តែកើនបាទអញ្ចឹងទៅពង្រឹងទៅលើផ្លូវដែកនេះអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award អ៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា